រិតឯងទៅវិញណាឯងត្រូវពិនិត្យលទ្ធភាពធ្វើជាកូនល្អបង5ណាត្រូវមើលជំរកតើត្រូវធ្វើម៉េចឲ្យម្ដាយរស់នៅដោយស្រួលបងមើលទៅឯងមានកាយសម្បទាមាំណាតើនេះនឹងហើយដែលជាស្ត្រីទី1ដែលស្គាល់ពីទុកទោសឯងដំបូងបំផុតនៃជីវិតឯងស្គាល់ទេអ្នកនឹងហើយដែលជាផ្ដិតទឹកភ្នែកឲ្យឯងដំបូងបំផុតដែលឯងស្គាល់ពលិព្រះអាទិត្យស្គាល់ទេលោកយាយនឹងហើយដែលជាស្រីទី1ដែលស្គាល់ពីឯងការលំបាកសុខទុក្ខឯងដំបូងបំផុតត្រូវចាំហើយទឹកដោះគាត់គឺជាទឹកឈាមគឺជាឈាមតម្រង់ចិញ្ចឹមឯងបានប៉ុណ្ណឹងតើនៅបើសិនជាបងមិនស្ដាប់បងប្អូននឹងហែលទឹកភ្នែកម្ដាយមិនផុតទេចាំណាកម្លាំងទោះគាត់ទៅហើយយប់ឡើងថ្វាយអង្គុំគាត់ឲ្យបានយ៉ាងហោចណាស់ក៏មួយខែបាន4 5ដងដើម្បីលុបលាងនៅអំពើបាបរបស់ឯងតើនេះណាស់លោកយាយតោះគ្រាលោកយាយទៅគ្រាម្ដាយទៅចា